អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cake Money Online អូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលជោគលុយបានហើយនោះគឺជាកម្មវិធីទេគឺមែន website ទេអូខេណៃតឡៃចូលទៅកាន់ Play Store ទាំងអស់គ្នាដើម្បីដំឡើងកម្មវិធីមួយនោះណៃកម្មវិធីមួយនោះមានឈ្មោះថាMake Money SMS អូខេអូខេនេះគឺកម្មវិធីនេះណៃចង់មកពុកម៉ែបងប្អូនទាំងគ្នាអត់ទាន់បានដំឡើងកម្មវិធីនេះទេអាចចូលទៅក្នុង Play Store ដើម្បីដំឡើងកម្មវិធីនេះឬក៏អាចចុចនៅខាងក្រោម description របស់ខ្ញុំដាក់ link ឲ្យពុកម៉ែបងប្អូនទាំងគ្នាចុចឈ្មោះហើយនឹងដាក់ link code ណែនាំរបស់ខ្ញុំដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាដាក់ហើយដើម្បីទទួលបានលុយពីកម្មវិធីនេះលុយនោះគឺគេគិតជាលុយដុល្លារទេអូខេសម្រាប់បងប្អូនបងប្អូនតែយើងអាចដកតាមរយៈ PayPal បានអូខេតោះឥឡូវនេះសាតែខ្ញុំដំឡើងរួចហើយតោះឥឡូវយើងចុចចូលទៅណៃពេលដំបូងគឺវាមិនចេញទម្រង់បែបហ្នឹងទេគឺពួកម៉ាបងប្អូនទាំងគ្នាត្រូវចុចតាមទីខ្ញុំបានស្គ្រីនសតទុកដែរគឺត្បូងវាចេញទម្រង់បែបនេះនៅពេលពួកម៉ែបងប្អូនដំឡើងហើយចុចចូលទៅក្នុងកម្មវិធីមួយនោះអូខេអញ្ចឹងពួកម៉ែបងប្អូនទាំងគ្នាអាចចុចនិចនេះចូលដល់3ដងទៅហ្នឹងហើយចុចនិចនឹងរហូតដល់3ដងទៅគឺវារំលោតដល់ទម្រង់មួយនេះអញ្ចឹងទម្រង់មួយនេះចុចពីអនុញ្ញាតឬក៏ដើម្បីចូលទៅក្នុងកម្មវិធីណាអូខេហើយនៅពេលដែលចូលចុចពីអនុញ្ញាតហើយគឺវាលោតទម្រង់បែបនេះអញ្ចឹងខាងលើនេះយើងមិនបាច់ទៅនេះទេយើងចុចពីតា Sign up វិញទៅហើយវារំលោតចូលទម្រង់បែបនេះអញ្ចឹងយើងបំពេញតែលេខកូដរបស់យើងទៅសំទោសបំពេញតែលេខទូរស័ព្ទពុកម៉ែបងប្អូនទាំងគ្នាទៅហើយចុចពាក្យឡើងនេះអញ្ចឹងនៅពេលដែលចុចពាក្យឡើងនោះហើយវាលោតទម្រង់មួយទៀតគឺលេខកូដណែនាំអញ្ចឹងខ្ញុំពុកម៉ែបងប្អូនទាំងគ្នាទៅតែយកលេខកូដណែនាំទៅដាក់បានអាចចូលទៅមុខបានទៀតអូខេនៅពេលដែលដាក់លេខកូដណែនាំនៅពេលដែលចុចកន្លែងនេះហើយមានលេខកូដណែនាំហ្នឹងខ្ញុំបានស្គ្រីនសតមកសំទោសចឹងពុកម៉ែបងប្អូនទាំងគ្នាដាក់ទៅដាក់ឲ្យវាលោតទម្រង់បែបនេះមកហើយចឹងពុកម៉ែបងប្អូនទាំងគ្នាអាចដាក់ Gmail មួយណាក៏បានដែរហើយ password វាមកហើយចុច confirm មកណៃគឺវានឹងចូលមកដល់ទម្រង់មួយនេះគឺពុកម៉ែបងប្អូនទាំងគ្នាអាចចុចពាក្យទៅពាក្យយល់ព្រមឬក៏ OK នៅកន្លែងហ្នឹងគឺអស់ហើយគឺជាមួយការចុះឈ្មោះជាមួយ website ហ្នឹងហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចនេះសូមចុចពាក្យ balance មកចាំបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចុចឈ្មោះអាចទទួលបាន50រូដែរសំទោស50ដុល្លារនៅកន្លែងនេះហ្នឹងហើយនេះកន្លែងនេះគឺលុយ SMS នេះកន្លែងនេះគឺកន្លែងលុយដែលយីទៅយើងរកសមាជិកបានអញ្ចឹងណាអញ្ចឹងលុយនេះគឺលុយកបោកលុយរបស់យើងអូខេអញ
ហ្នឹងហើយអញ្ចឹងកាបូបលុយនេះសម្រាប់ការដកគឺចំនួនចំនួន $2យើងអាចដកបានមិន$2 $2តោះនេះគឺពួកម៉ែបងប្អូនអ្នកនេះអាចដកបានអញ្ចឹងយើងត្រូវធ្វើម៉េចមិនបានលុយជាមួយនឹងកម្មវិធីនេះអូខេពួកម៉ែបងប្អូនអ្នកនេះអាចចុចកន្លែង setting ហើយចុចពីកន្លែងនេះមកដើម្បីនេះហ្នឹងហើយអញ្ចឹង scroll ខាងក្រោមមកគឺឃើញពីកន្លែងនេះអញ្ចឹងពួកម៉ែបងប្អូនអ្នកនេះអាចចុចកន្លែងនោះបានចុចពីយកព្រមទៅអញ្ចឹងអាចចុចពីម្ដងកន្លែងនឹងទៅដើម្បីឲ្យខាងគេផ្ញើសារមកហ្នឹងហើយបើសិនជាអត់មានណាបើសិនជាយើងអត់មានសំណួរដែលត្រូវបានឆ្លើយនៅក្នុងនេះអូខេហ្នឹងហើយគឺពួកម៉ែបងប្អូនអ្នកនេះអាចចុចកន្លែងនោះបានអញ្ចឹងគឺវាលោតមកដល់តម្រងកន្លែងនេះហើយអញ្ចឹងសម្រាប់ឲ្យពួកម៉ែបងប្អូនអ្នកនេះឆ្លើយសំណួរជាមួយនឹងកម្មវិធីហ្នឹងហើយអូខេហ្នឹងហើយគឺកន្លែងនេះគឺកន្លែងដែលដកលុយអូខេចុចពីកន្លែងនេះទៅហើយដាក់កន្លែងនេះដាក់ជីមេជីមេ PayPal របស់យើងមកហើយចុចពីថានេះទៅអូខេចុចពីកន្លែងនេះទៅគឺពួកម៉ែបងប្អូនអ្នកនេះអាចដកបានហើយណៃគឺងាយស្រួលទេហើយកន្លែងនេះគឺកន្លែងដែលយើងចុចឈ្មោះជាមួយ Gmail របស់យើងណៃសម្រាប់ពួកម៉ែបងប្អូនអ្នកនេះដែលចុចឈ្មោះតាម link របស់ខ្ញុំនឹងទទួលបាន $50 free ពីកម្មវិធីនេះអូខេណៃគឺពួកម៉ែបងប្អូនអ្នកនេះអាចមើលតាមនឹងតែចាំវាឲ្យមួយអាទិត្យមួយថ្ងៃឲ្យប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះគឺពួកម៉ែបងប្អូនអ្នកនេះអាចឆ្លើយសំណួរទៅតាមនឹងតែហ្នឹងហើយចឹងកម្មវិធីនឹងគឺងាយស្រួលទេគឺវាមានតែប៉ុណ្្នឹងដែរហើយកុំភ្លេចជួយ subscribe ហើយ like ដល់សញ្ញាដឹងអ្នកមួយមកដើម្បីទទួលបានវីដេអូដែរថ្មីថ្មីដែរchannel របស់យើងខ្ញុំផុសជារៀងរាល់ថ្ងៃអូខេណៃជួបគ្នានៅវីដេអូក្រោយ